OK បងប្អូនហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំមកបង្ហាញបន្តទៀតបងប្អូនទាំងគ្នាចុចកន្លែង manage setting បាទ manage setting បាទ manage setting ដើម្បីបងប្អូនទាំងគ្នាងាយស្រួលនៅក្នុងការរៀបចំ recovery តាក់ទងជាមួយនឹងការកំណត់លេខទូរស័ព្ទឬក៏ទូរស័ព្ទដៃឬក៏ Gmail យើងហ្នឹងឲ្យបានត្រឹមត្រូវណាហ្នឹងហើយអញ្ចឹងបងប្អូនឆ្ងល់ហើយអ្នកខ្លះបង្កើតទីមទាលេខអញ្ចឹងវាខុសគ្នាណាបងប្អូនស្ដាប់តើវីដេអូដែលខ្ញុំបញ្យល់ហ្នឹងទៅគឺបងប្អូននឹងយល់ខ្លួនឯងហើយណាហ្នឹងហើយកន្លែងនេះ add mail contact មកនេះ add mail recovery អញ្ចឹងយើងចូលមកកន្លែងហ្នឹង add mail contact add mail recovery បាទ add mail contact add mail recovery អញ្ចឹងយើងត្រូវការដាក់ mail ហ្នឹងដើម្បីរៀបចំវាបានត្រឹមត្រូវណាជៀសវាងកុំឲ្យខូចនេះចុច add មក OK អញ្ចឹងអ្នកគ្នាអាចទៅរក Gmail ណាមួយដើម្បីទុកគ្រាន់ recovery វាអញ្ចឹងខ្ញុំចូលទៅយក Gmail ខ្ញុំមួយដែល Gmail ខ្ញុំទំនេរខ្ញុំយក Gmail នេះដើម្បីទុក recovery OK អញ្ចឹង mail មួយ mail មួយហ្នឹងខ្ញុំដាក់ recovery ម្ដង3 3 channel 3 mail តែម្ដងអញ្ចឹងខ្ញុំដាក់នេះមុនគេណាហ្នឹងហើយ OK អញ្ចឹងខ្ញុំចូលទៅក្នុង Gmail ដើម្បីយកកូដ OK ខ្ញុំចូល Gmail ដើម្បីយកកូដបាទអញ្ចឹងខ្ញុំយកកូដ mail recovery មួយ OK អញ្ចឹងបងប្អូនចូលទៅក្នុង mail ទៅឃើញហើយរួចចុច verify OK រួចមួយអានេះចុច save មួយទៀតអឺវាផ្ញើថ្មីមកទៀតអីបាទចាំបន្តិច OK មកមកអីអញ្ចឹងយើង copy ដាក់មួយទៀតមកអានេះការពារ mail របស់យើងណាយើងយកទៅប្រើការថ្ងៃមុខទៀត Facebook TikTok YouTube អីចឹងទៅស្រេចលើយើងទេអាហ្នឹងបេះដូងយើងទេ OK អញ្ចឹងយើង verify ឲ្យអស់មកលេខទូរស័ព្ទចាំ verify តាមក្រោយក៏បានដែរសល់មួយទៀតមកតអស់ទេ OK មកមួយទៀតទៅហើយយើងត្រូវការចាក់ឲ្យជាប់ជាប់ណាការពារហើយយើងត្រូវ connect ជាមួយអីមួយទៀតដើម្បីឲ្យវារឹងមាំណា OK ប៉ុណ្ណឹងចុចថយក្រោយវិញមក back ថយក្រោយរួចរាល់ហើយអញ្ចឹងយើង recovery បានរួចរាល់ហើយ OK អញ្ចឹងយើងអត់មានត្រូវធ្វើអីទេយើងចូលមកកាន់ two factor ម្ដង OK ចូលមកកាន់ two factor ចូលកន្លែង security security OK security នេះអញ្ចឹងបងប្អូនទាំងគ្នាត្រូវការចាក់ទៅលើ two factor នេះ auto key នេះណាចុចលើអាហ្នឹងមក OK ដើម្បីការពារសុវត្ថិភាពរបស់យើងនេះ OK ណាអញ្ចឹងយើងយកកន្លែង auto key មកអញ្ចឹងកន្លែងនេះបងប្អូនអាច download app ក៏បានបងប្អូនទាំងគ្នាអាចចាក់នៅលើ Google Chrome ក៏បានដែរស្រេចទៅលើបងប្អូនទេណាហ្នឹងហើយអញ្ចឹងបងប្អូនចង់ចាក់វាឬក៏មិនអាហ្នឹងស្រេចលើបងប្អូនណាបើយើងចាក់ទៅក៏ល្អដែរអញ្ចឹងបងប្អូនទាំងគ្នាអាចចុចកន្លែងនេះមកដើម្បី set up វានេះវាមាន QR ដើម្បី scan វាមាន QR ដើម្បី scan បែបនេះហ្នឹងហើយបើបងប្អូនអត់ចង់ scan ទេបងប្អូនធ្វើម៉េចបងប្អូនទាំងគ្នាចុច I cannot scan កន្លែងនេះមកហើយចុច next ចុច next ទៀតថយ sorry ថយក្រោយមួយវិញសិននេះបងប្អូន copy key នេះយកមកហើយចូលមកកាន់ 2FA ណាដោយសារបង្ហាញលើកុំព្យូទ័រអញ្ចឹងខ្ញុំត្រូវដាក់លើលើ 2FA ទៅហ្នឹងហើយ OK យើង paste ចូលមករួចចុចនេះយើងបានកូដហ្នឹងមក OK តមកបងប្អូនចុច next បន្តទៀតចុចពាក្យថា verify តែនេះគឺ done មានន័យថាយើង confirm បានជោគជ័យហើយអញ្ចឹងបងប្អូន copy អា 2FA របស់យើងនេះ note ទុកណាប្រយ័ត្នបាត់តែបាត់ចិត្តចូលអាហ្នឹងអត់ចុះទេហ្នឹងហើយអញ្ចឹងយើងប្រយ័ត្នកន្លែងហ្នឹងដែរណាអញ្ចឹងយើងចុចថយក្រោយមួយវិញមកអញ្ចឹងយើងជាប់ហើយនេះជាប់ 2FA របស់យើងហ្នឹងមើលមើលជាប់ហើយនៅអញ្ចឹងអឺខ្ញុំនឹងធ្វើការ note វាទុកខ្ញុំបង្កើត note មួយបង្កើត note បែបនេះណាជៀសវាងណាបងប្អូនធ្វើអាហ្នឹងត្រូវតែប្រយ័ត្នមែនតើដាក់ថា to G ខ្ញុំដាក់ថា Gmail OK ដាក់កន្លែងហ្នឹងមករួចអឺខ្ញុំបើក note មួយផ្លាច់ paste អានេះចូលផ្លឹបហ៎បាទហ្នឹងហើយតមកយើងអ្នកគ្នាអាចសរសេរនៅខាងមុខទៅដាក់ថាបាទ 2FA OK អញ្ចឹងយើងទុកតមកបងប្អូនទាំងគ្នា copy mail របស់បងប្អូននេះណាប្រយ័ត្នភ្លេចហ្នឹងហើយ copy វាមក រួច paste មកខ្ញុំអត់ខ្វល់ទេខ្ញុំបង្ហាញអញ្ចឹងហ្មង OK អាហ្នឹងមួយអញ្ចឹងយើងធ្វើអាហ្នឹងរួចមួយហើយបងប្អូនទាំងគ្នាត្រូវធ្វើអីទៀតឥឡូវនៅពេលដែលយើងជាប់ចាក់រួចរាល់ហើយណាយើងត្រូវធ្វើអីទៀតខ្ញុំមើលសិនជាប់ដឹងជាប់ហើយនៅនេះដូចជាជាប់ហើយជាប់ហើយដូចជាគ្រីសចាំតិចសិនចង់វាអឺនេះណា turn on មកអានេះអត់ទេលេខទូរស័ព្ទទេតោះប៉ុណ្ណឹងបានទេរួចរាល់ហើយអញ្ចឹងយើងមិនបាច់ធ្វើអីទៀតទេយើងអាច clear វាបានទុកវាមួយណាទុកមួយមកអញ្ចឹងយើងបន្តទី2ដូចគ្នាដែរបងប្អូនចុច next អា sorry ចុច I cannot scan copy អានេះទៀតមករួចចូលមកកាន់ 2FA ដូចគ្នាបាទ 2FA ណា OK វាជាប្រយោជន៍សម្រាប់បងប្អូនយើងទេ OK នេះជារបៀបដែលខ្ញុំធ្វើណាយើងធ្វើអញ្ចឹងទៅវាសុវត្ថិភាពល្អ OK ចុចមក verify now done OK អញ្ចឹង done មួយទៀតហើយអញ្ចឹងយើង copy អានេះមករួចហើយយើងដាក់បាទ 2FA OK តមកយើង copy Gmail របស់យើងមកនេះ mail នេះផ្លឹប OK paste ផ្លឹបមក password យើងដាក់ទៅតែខ្ញុំអត់បង្ហាញ password ទេហ្នឹងហើយអញ្ចឹងបងប្អូនយើងអត់បានឃើញ password ទេណាហ្នឹងហើយ OK អញ្ចឹងមួយទៀតចុងក្រោយបើហើយហើយតេស្តមើលទៅបើមិនចូលទេចូលចាក់វាម្ដងទៀតណាកែងលោអត់ចូលណាហ្នឹងហើយអានេះជាការ recommend របស់ខ្ញុំទេ ដាក់ 2FA ដូចគ្នាមក OK អានេះយើងមានអានេះនៅក្នុងដៃដូចយើងមានគ្រឹះមួយចឹងសម្រាប់ប្រឡូកនៅលើវិស័យអនឡាញណាយើងបង្កើតវារៀបចំវាត្រឹមត្រូវទៅព្រោះអត់មានអាហ្នឹងគឺយើងពិបាកធ្វើការមែនទែនរួចរាល់ហើយអញ្ចឹងយើង copy វាទុកទៀតមកហ្នឹងហើយថ្ងៃក្រោយពេលដែលយើង log in ចូលគឺយើងត្រូវការវាណាបើអត់មានវាទេគឺពិបាកមែនទែនយើងអាចចូល account យើងបានទេលុះត្រាតែ account យើងយើងទទួលចុចពី device ណាបើសិនជាវាចង់ដាក់ទូរស័ព្ទក្រោយៗអញ្ចឹងទៅណាហ្នឹងហើយអញ្ចឹងយើង done រួចរាល់100%ហើយ project យើងការងារយើងរួចរាល់ហើយ OK អញ្ចឹងបងប្អូនយកទៅធ្វើអីក៏ធ្វើទៅមិនថា Facebook មិនថា TikTok មិនថា YouTube ទេអានេះនេះវា viral តែម្ដងវាទូទៅតែម្ដងណាហ្នឹងហើយប៉ុណ្ណឹងគឺយើងរួចរាល់ហើយណារួចរាល់ហើយហើយបងប្អូនទាំងគ្នាដាក់ password អីបន្តទៅដោយសារ admin អត់បានដាក់ password ទេអានេះខ្ញុំឧទាហរណ៍ទេខ្ញុំឧទាហរណ៍ថានេះ password ខ្ញុំដាក់អញ្ចឹងទៅណាឲ្យបងប្អូនទាំងគ្នាប្រយ័ត្នដឹងថាអឺអត់កត់ password ណាដោយសារអានេះខ្ញុំបង្ហាញជា public អញ្ចឹងយើងមិនអាចបង្ហាញ password ទៅបងប្អូនទាំងគ្នាបានទេណាហ្នឹងហើយទោះបីតែមាន 2FA ក៏ដោយ OK ប៉ុណ្ណឹងគឺការងារយើងគឺរួចរាល់ហើយណា done 100%ហើយយើងអាចចុច button Control S ក៏បានដែរយើង save ទុកទៅហើយយើងចុចខ្វែង OK អញ្ចឹងយើងរួចរាល់ហើយអញ្ចឹងការរៀបចំ Gmail របស់យើងគឺ done 100%ហើយអញ្ចឹងយើងលែងពិបាកហើយហើយបងប្អូនទាំងគ្នាចង់ដាក់ two factor ដាក់អីបន្ថែមទៀតក៏ដាក់ទៅស្រេចលើបងប្អូនទេណាដាក់ទៅលើលេខទូរស័ព្ទអីទៀតក៏ដាក់ទៅអានេះ Gmail ដែលខ្ញុំធ្លាប់បាននិយាយប្រាប់បងប្អូនអញ្ចឹងហ្នឹងហើយប៉ុណ្ណឹងទេអានេះវា expire វាខូចហ្នឹងហើយវាច្រើននៅលើជ្រូកអញ្ចឹងបងប្អូនទាំងគ្នាអាចយកទៅដាក់វានៅលើទូរស័ព្ទដៃក៏បានដែរហ្នឹងហើយអញ្ចឹងទៅណា OK អញ្ចឹងវីដេអូនឹងមានប៉ុណ្ណឹងទេគឺកើត Gmail ដោយ free អត់មានទាមទារអ្វីទាំងអស់ bye.